Sleepwalking ឬខាំរៈភាសាហៅថាដេក mơ មុំមៀយគឺជាអាករៈមួយដែលបកគលម្នាក់ស្រាប់តែធ្វើសកម្មភាពផ្សេងៗខណៈពេលកំពុងកេញលក់អាករៈនេះច្រើនកើតមានឡើងចំពោះកុមារហើយជាធម្មតាអាករៈបែបនេះតែងបាត់ទៅវិញនៅក្នុងវ័យជំទង់យ៉ាងណាក៏ដោយប្រសិនបើការដេក mơ មុំមៀយនេះមានអាករៈខ្លាំងជ្រុលហួសហេតុបកគលនោះប្រហែលជាត្រូវពិគ្រោះយោបល់ជាមួយវិជ្ជបណ្ឌិតជំនាញ យោងតាមគេហទំព័រ Mayo Clinic របស់สหรัฐអាមេរិកបានបញ្ជាក់ថាការដេកមុមឺមៀយភិកចរានកើតនៅក្នុងអំឡុង1ម៉ោងទៅ2ម៉ោងក្រោយពេលអ្នកគេងលក់ការគេងមុមឺមៀយអាចស្ដែងចេញតាមរយៈសកម្មភាពមួយចំនួនដូចជាក្រោកដាលចេញពីគ្រែហើយដាល់ចុះដាលឡើងក្រោអង្គុយនៅលើគ្រែហើយបើកភ្នែកក្រឡងឡងមិនឆ្លើយឆ្លងឬមិនតំណងជាមួយអ្នកដេកទីនៅពេលកំពុងមុមឺមៀយបុគ្គលនោះអាចនឹងពិបាកនៅក្នុងការដាស់ឲ្យរលឹកឡើងណាស់ បញ្ហាអាកប្បកិរិយាឆ្លាំងកាំងមិនចងចាំទងវើដែលខ្លួនបានធ្វើពេលខ្លះបកុលដែលមកមើលមីនោះអាចឈានទៅដល់ការធ្វើសកម្មភាពផ្សេងផ្សេងដែលគួរឲ្យភ័យបើដូចជាទៅដូរសម្លៀកបំពាក់ឬនិយាយឬញ៉ាំអាហារជាដើមជួនកាលបកុលនោះអាចដើរចេញពីផ្ទះឬទៅបើកឡានបើកបោយានយន្តផ្សេងផ្សេងក៏ថាបានបកុលនោះអាចនោមដាក់ខោឬបញ្ចេញសកម្មភាពផ្លូវភេទផ្សេងផ្សេងដោយមិនដឹងខ្លួន មានកតាមួយចំនួនដែលបណ្ដាលឲ្យបកគលម្នាក់មានอาการគេងមកមើមកមាយបែបនេះក្នុងនោះរួមមានការគេងពំបានគ្រុបគ្រាន់ភៀបស្មុកស្មាញក្នុងអារម្មណ៍อาการក្រូនក្ដៅខ្លាំងការផ្លាស់ប្ដូរម៉ោងពេលនៅក្នុងការគេងដោយសារធ្វើដំណើរឆ្ងាយឬភៀបរំខានផ្សេងផ្សេងហើយសមាជិកគ្រូសាសនាដែលមានឪពុកម្ដាយជីដូនជីតាធ្លាប់គេងមកមើមកមាយពីមុនក៏អាចប្រឈមនឹងอาการនេះដូចគ្នានេះបើតាមការបញ្ជាក់របស់ Mejo Clinic រដាល ជាធម្មតាអាការកេងមកមើលមមាយគឺមិនមែនជាបញ្ហាត្រូវព្រួយបារម្ភពេកនោះទេយ៉ាងណាក៏ដោយមនុស្សដែលឧស្សាហ៍កេងមកមើលពេកអាចនឹងងាយរងរបួសផ្សេងផ្សេងនៅក្នុងករណីបុគ្គលនោះកេងមកមើលហាយដើរធ្វើសកម្មភាពផ្ដេះផ្ដាសការកេងមកមើលអាចធ្វើឲ្យមានផលប៉ះពាល់ដល់ការកេងស្កប់ឲ្យបណ្ដាលឲ្យបុគ្គលនោះមិនសូវមានស្មារតីរឹងមាំល្អនៅពេលថ្ងៃ ទួនការអ្នកកេងមើលអាចនឹងប្រើប្រាស់ហិង្សាដោយអាចិត្ទនាទៅលើមនុស្សចំវិញខ្លួនដែលអ្នកត្រូវប្រុងប្រយ័ត្នយ៉ាងណាក៏ដោយអ្នកប្រហែលជាត្រូវទៅជួបពិគ្រោះជាមួយវិជ្ជាមណ្ឌលជំនាញផងដែរប្រសិនបើករណីមើលនោះហាក់មានភាពញឹកញាប់ខ្លាំងពេក អាចថាចន្លោះពី1ដងទៅ2ដងក្នុងមួយសัปดาห์ឬក៏មើលច្រើនដងនៅក្នុងមួយយប់កត្តាផ្សេងទៀតដែលអ្នកត្រូវទៅជួបពិគ្រោះយោបល់ជាមួយវិជ្ជបណ្ឌិតចំនាញផងដែរនៅក្នុងករណីបើការមើលមុំនោះអាចបង្កឲ្យមានរបួសដល់ខ្លួនឬដល់សមាជិកនៅក្នុងគ្រួសារករណីពេទ្យមើលមុំនាមធ្វើឲ្យរំខានខ្លាំងដល់ការសម្រាករហូតធ្វើឲ្យមានផលប៉ះពាល់ដល់ផលិតភាពការងារប្រចាំថ្ងៃនៅក្នុងករណីអ្នកចាប់ដានពេទ្យមើលជាលើកដំបូងនៅវ័យជំទង់ទៅហើយ ត្រូវពីការជួបពិគ្រោះជាមួយវិជ្ជបណ្ឌិតជំនាញលោកអ្នកក៏អាចធ្វើសកម្មភាពមួយចំនួនដើម្បីជួយបង្ការកុំឲ្យមានอาการមុខមើមាមីឬក៏បង្ការពីគ្រោះថ្នាក់នៃការមុខមើមាមីនោះផងដែរក្នុងនោះអ្នកត្រូវរៀបចំបន្ទប់គេងឬក្រែគេងឲ្យបានស្អាតមានសម្ដាប់ធ្នាប់ជៀសវាងការទុកវត្ថុណាដែលអាចបង្កគ្រោះថ្នាក់ដល់រាងកាយនៅក្នុងករណីមានសមាជិកណាគេងមុខមើ ត្រូវចាក់កុនលឺមកអួយកុនលឺទ្វាហើយប្រសិនបើអាចសូមដាក់សមាជិកគ្រូសាសនាដែលកេងមើលនោះឲ្យកេងនៅលើកម្ราวពូខាងក្រោមជៀសវាងការកេងនៅលើក្រេះខ្ពស់នៅក្នុងករណីមានសមាជិកគ្រូសាសនាកំពុងមកមើលមុំយដើរប្រះប្រះអ្នកមិនចាំបាច់ដាស់នោះទេអ្នកគ្រាន់តែដឹកដៃឬនាំសមាជិកគ្រូសាសនានោះទៅកេងវិញតាមស្រួលតែបំណោះបានហើយត្រូវឲ្យសមាជិកគ្រូសាសនាដែលកេងមើលនោះកេងឲ្យបានគ្រប់គ្រាន់តាមតម្រូវការសុខភាពល្អ ត្រូវទម្លាប់គេងឲ្យបានទៀងទាត់ម៉ោងហើយត្រូវទម្លាប់ធ្វើសកម្មភាពណាដែលទន់ភ្លន់ស្ងប់អារម្មណ៍មុនពេលចូលគេងដូចជាការអានសៀវភៅឬការតាំងសមាធិជាដើមត្រូវកាត់បន្ថយភាពតានតឹងស្មុគស្មាញក្នុងអារម្មណ៍តាមរយៈការពិគ្រោះដោះដូរយោបល់គ្នាដើម្បីឲ្យអារម្មណ៍ធូរស្រាលត្រូវកត់ចំណាំពេលវេលានិងកលតិសណ្ឋាដែលអ្នកកើតอาការៈមើលមេនោះមានឡើងជាចុងក្រោយគឺត្រូវជៀសវាងការញ៉ាំគ្រឿងស្រវឹង អ្វីដែលបានរៀបរាប់អំពីមាញ់នេះគឺគ្រាន់តែជាចំណែកដឹងទូទៅមួយចំនួនដែលពាក់ព័ន្ធទៅនឹងការគេងមើលមុំមៀឬ Sleepwalking បកគលម្នាក់ៗអាចមានอาการខុសៗគ្នាឬក៏មានอาการស្រដៀងស្រដៀងគ្នាឬក៏អាចថាមានភាពស្មុកស្មាញជាងនេះទៅទៀតដែលតម្រូវឲ្យអ្នកត្រូវជួបពិគ្រោះយោបល់ជាមួយវិជ្ជបណ្ឌិត